ណាទុកតែចូលរបស់ប្រធានផែនដែលមិនបានផលទីរបស់សុខវិញទីកៅក្រៃនេះអើកែទៅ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 មិនរួចលោកអាចារ្យកណ្ដាលក៏សូមបាយសិនយ៉ាទៅប្រោះប្រកាយផែនតាមគុំទឹកដីឯងគាត់ប្រោនសុខលឹមវាបច្ចុប្បន្នកាត់បោះជង្គង់របស់ប្រកាយផែនទឹកដីឈប់ចោលចេញហើយគាត់នឹងនឹកជុំប្រោនទឹកទីជើងទីជើងអាយ៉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 ាបាទទៅដល់ប្រកាយផែនហើយទៅដល់ទឹកដីតែទឹកជង្គង់របស់បងមកជុំទៀតThank you.
បាទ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 ប